OS River Cambodia ឯកទេសព្យាបាលសុខភាពសុខភាពនោះដល់មកភាពសំស័យមន្ត្រី PM ខេត្តរតនគិរីម្នាក់ជាមេខ្លោងឲ្យវៀតណាម12នាក់យកគ្រឿងចាក់មកឈូសឆាយដើម្បីធ្វើផ្លូវដឹកឈើបាទនៅឯខេត្តរតនគិរីហ្នឹងបាទបាទអញ្ចឹងសេចក្តីរាយការណ៍បែបដឹងថាកងកម្លាំងគណៈវិជាការឯកភាពខេត្តរតនគិរីក្រោមការបញ្ជាផ្ទាល់របស់លោកថងសវណ្ណនិងនាយឧត្តមសេនីយ៍សៅសុខាមេបញ្ជាការរងកងមេបញ្ជាការកងរាជវរហ័តនៅប្រទេសប្រទេសនិងលោកឧត្តមសេនីយ៍ត្រីថៅយ៉ែនមេបញ្ជាការកងរាជវរហ័តខេត្តរតនគិរីបានឃាត់ខ្លួនជនជាតិវៀតណាម12នាក់និងគ្រឿងចាក់6គ្រឿងបាទនៅក្រុមហ៊ុននុភាពសុP តំបន់អូតាយ៉ាឧសៀនវរៈជ័យខេត្តរតនគិរីស្ថិតនៅចំណុចឃុំតាវែងលើស្រុកតាវែងខេត្តរតនគិរីបាទវរៈជ័យបងបាទវរៈជ័យណាបាទបាទវរៈជ័យបាទឧសៀនជាតិវរៈជ័យហ្នឹងហើយបាទក្នុងបទល្មើសជាក់ស្ដែងកាលពីថ្ងៃទី16ខែមេសាកន្លងទៅដែលមានជនជាតិវៀតណាមមេខ្លោងបង្កើតឲ្យមានបទល្មើសគឺបាទគេសង្ស័យថាមានឈ្មោះណប់ណាក់ហើយអ្នកក្បាលធំគឺជាមន្ត្រី PM ខេត្តរតនគិរីបាទអញ្ចឹងនេះគឺជាការសង្ស័យទេក្នុងមុខជំនួយឈើនៅខេត្តរតនគិរីដែលដឹកឆ្លងកាត់ទៅប្រទេសវៀតណាមនិងចេញមុខការរត់ផ្លូវផ្សេងៗផងដែរដែលគេបានផ្ដល់ព័ត៌មានថាក្នុងមួយឡានជីដុកគឺចាប់ពី12,000ដុល្លារដល់18,000ដុល្លារឬ20,000ដុល្លារតាមរយៈបាទតាមកលៈទេសៈចាក់ស្អាយទៀតបាទបើពិបាកគឺច្រើនបើស្រួលទេគឺមធ្យមបាទបាទអញ្ចឹងគេអាចត្រូវរើគ្នាហើយគេសង្ស័យថាគឺលោកអ្នកក្បាលធំហ្នឹងគឺជាអ្នករកស៊ីធំនៅប្រទេសវៀតណាមបាទប្រភពបាទដឹងថាធ្លាយពីប្រទេសវៀតណាមមកវិញទេថាលោកអ្នកក្បាលធំហ្នឹងគឺបានយកលុយពីឈ្មោះតាកែវៀតណាមម្ដង700,000ដុល្លារឯនោះយកមករកស៊ីកាប់បំផ្លាញព្រៃឈើស្រុកខ្មែរយកទៅលក់ឲ្យវៀតណាមវិញបាទគឺថាគឺលោកណាក់ហ្នឹងគាត់សកម្មណាស់បាទគឺយកលុយលើកទី2បានត្រឹម2ថ្ងៃបានដាក់លុយតាមវ៉ាលីពណ៌ផ្កាឈូកសរុប500,000ដុល្លារខ្ចប់ស្បោកខ្មៅនៅខាងក្នុងពេលបកគលឲ្យឈ្មោះណាក់ហៅណាក់ក្បាលធំនោះបាទអូអញ្ចឹងខាងឈ្មោះវៀតណាមគេនិយាយថាបានយកលុយឲ្យលោកនឹងបាទអញ្ចឹងយើងមិនដឹងថាយ៉ាងណាទេបាទនេះគឺជាព័ត៌មានក្រៅផ្លូវការទេលោកប្រិទ្ធរឿងចេះរឿងហ្នឹងវារឿងដែលថារឿងមានបញ្ហាហ្នឹងរឿងបែកធ្លាយមកប្រជាជនវៀតណាមនោះគាត់មានគ្នារហូតដល់12នាក់ហ្នឹងគឺចង់ចេញទៅវិញដល់មេឈ្មោះហ្នឹងគាត់ចង់ឲ្យកូនចៅគាត់ចេញទៅវិញបាទអញ្ចឹងរឿងហ្នឹងវាបែកធ្លាយវិវរហារឿងដែលធំហ្នឹងគឺលោកហេងរតនៈស្នងការទទួលផែនព្រមតននឹងលោកវរៈសេចវរៈហើយអ្នកបាធំហ្នឹងបាទបាទបានគប់គាត់គ្នាយកជនជាតិវៀតណាមនិងគ្រឿងចាក់ចូលឈូឆាយដីក្រៅប្រព័ន្ធច្បាប់បាទបើនិយាយចំអារឿងហ្នឹងវាអញ្ចឹងបាទបាទក្នុងនោះប្រភពបានឲ្យដឹងថារឿងលោកហេងរតនៈនិងលោកស្នងការរងទទួលផែនព្រំដែនហ្នឹងនិងលោកបាទសេចវរៈដែលគេហៅថាអ្នកវាលធំហ្នឹងសេចវរៈបាទសេចវរៈតំណាងក្រុមហ៊ុនបាទអនុភាពសុភីថាបាទផ្លើមធំហ៊ានបាទហ៊ានគប់គាត់គ្នានាំជនជាតិវៀតណាមយកគ្រឿងចាក់ចូលមកបាទតាមបង្គោលព្រំដែនលេខ13បាទលើ8បាទវៀងចូលតាមបណ្ដោយបង្គោលលេខ14ក្នុងក្រុមហ៊ុននុភិបសុភីក្នុងគោលបំណងធ្វើជាដេប៉ូដាក់ឈើនៅលើតំបន់អូតយៈបាទនិងជាផ្លូវសម្រាប់អូឈើនៅក្នុងអូសៀតជាតិវរៈជ័យបាទដើម្បីដឹកឈើបន្តឆ្លងទៅប្រទេសវៀតណាមវាងាយស្រួលបាទអញ្ចឹងហើយបានគាត់រៀបចំគម្រោងឲ្យមានគ្រឿងចាក់ចូលមកធ្វើបណ្ដោយក៏បញ្ជាក់ផងដែរថាក្រុមហ៊ុនលុភិបសុភីនេះអស់រយៈពេលប្រហែលជា10ឆ្នាំមកហើយគេពុំដែលឃើញក្រុមហ៊ុននេះធ្វើអ្វីបានឡើយបាទក្រៅពីដាំកស៊ូបានប្រហែលជា10ហិកតាប៉ុណ្ណោះបាទក្រៅពីនោះមានតែការកាប់បំផ្លាញព្រៃឈើក្នុងអូសៀនជាតិវរៈជ័យយកទៅលក់នៅប្រទេសវៀតណាមទៅវិញទេតែម្ដងនេះផែនការរបស់ពួកគេត្រូវបានបរាជ័យទាំងស្រុងក្នុងគម្រោងបំផ្លាញព្រៃឈើបន្ទាប់លោកឧត្តមសេនីយ៍ត្រីថៅយ៉ែនបានដឹកនាំកម្លាំងបង្ក្រាបក្រោមបទបញ្ជាដល់ក្រៅអគុករបស់នាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយោធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងរាជវរហ័តលើផ្ទៃប្រទេសដែលជាប្រធានគណៈកម្មការជាតិបង្ក្រាបបទល្មើសធនធានធម្មជាតិចុះបង្ក្រាបលើកទី6នៅថ្ងៃទី16មេសាកន្លងទៅបាទ
នៅឆ្នាំ 2019 នេះព្រមទាំងឃាត់ខ្លួនបានជនជាតិវៀតណាមចំនួន 12 នាក់ក្នុងនោះបាទមានជាងជួសជុលបាទ 2 នាក់និងគ្រឿងចក្រ 6 គ្រឿងនេះបាទតាមបាទយោងតាមចម្លើយពីជនជាតិវៀតណាមបានបញ្ជាក់ថាមូលហេតុដូចបងលោកជាតាមានភាសាមិនអញ្ចឹងបាទមានតាំង 6 លុយ 6 អីបានបាយរឿងហ្នឹងមកមូលហេតុដែលគេថ្លើមធំហ៊ាននាំគ្រឿងចក្របាទមកដែនដីស្រុកខ្មែរនេះគឺដោយសារមានការធានារបស់លោក វិរៈជ័យសេងវិរៈបាទគេហៅអ្នកក្បាលធំហ្នឹងបាទទើបគេហ៊ានចូលមកព្រោះគេជាកម្មករស៊ីប្រាក់ខែក្នុងមួយខែគេបានបាទ7លានដងតែប៉ុណ្ណោះបាទចង់និយាយថាគេគេនិយាយថាគេគាត់ជាអ្នកស៊ីប្រាក់ខែទេគេមិនដឹងអីទេមិនគួរចាប់គេអញ្ចឹងណាបាទដោយលោកសេងវិរៈថាមកឈូសដីបាទលោកអ្នកក្បាលធំហ្នឹងថាមកឈូសដីក្នុងក្រុមហ៊ុននេះពួកគេមិនបានដឹងថាឈូសដីក្រៅប្រព័ន្ធច្បាប់ ไอ้นานะเด้บ่านี่ญาติที่ดอสของគេปัจจุบันជនជាតិវៀតណាមទាំង 12 នោះបានមកដល់ថ្ងៃទី 20 เมษาบ่าแต่ហើយនោះគឺសំណុំរឿងបានដល់ដៃតុលាការខេត្តរតនគិរីហើយប៉ុន្តែមិនទាន់ដឹងថារបាយការណ៍ថ្មីថ្មីទៀតអាប់ដេតដល់កម្រិតណាទេបាទភ្នាក់ងារយើងកំពុងតែតាមដានមើលថាតើរឿងនេះបាទលោកអ្នកក្បាលធំនោះនៅកេងកាងដល់ណាទៀតហើយសង្ឃឹមថាឯកឧត្តមសៅសុខាណានឹងមានវិធានការបាទចំពោះមន្ត្រីមួយចំនួនដែលយកដំណាយដំណាយរបស់ខ្លួនទៅធ្វើ ការនឹងរកស៊ីបាទបទល្មើសព្រៃឈើមិនបង្កឲ្យមានភាពហិនហោចនៅក្នុងផ្ទៃព្រៃឈើក្នុងប្រទេសកម្ពុជាយើងព្រមទាំងមានការដឹកជញ្ជូនទាំងយប់ផងដែរដែលថាអ្វីដែលធ្វើការកើតឡើងទៅរួចដោយសារការនិយាយថាការដឹកនាំផ្នែករដ្ឋបាលបាទផ្នែកនឹងការងារសង្គមផ្សេងៗរបស់ថ្នាក់ដឹកនាំមានផ្នែកខាង អស់សុមាផ្ទៃបាទស្អីស្អីដែលពាក់ព័ន្ធដែលបញ្ជូនទៅនឹងគឺមិនបានធ្វើការរួមគ្នាដើម្បីទប់ស្កាត់ទេបែរជានាំគ្នាទៅអ្នកខ្លះទៅរួមគ្នាទៅអំផ្លាញបន្ថែមទៀតបាទបាទនឹងហើយអញ្ចឹងវាមិនអាចមានតែលោកណាក់នៅម្នាក់ទេដែលរកស៊ីផ្នែកនេះបាទមានបើកលឿនធៀបបាទលោកមេប៉ុស្នៅលេខ 505ណាខេត្តរតនគិរីជាប់ព្រំដែនជាមួយនឹងប៉ុស្តិ៍ការពារព្រំដែនលេខ 711 ស្រុកនៅជាប់ប្រតិភិដ្ឋនាមហ្នឹងអញ្ចឹងបានន័យថាគាត់មានការសហការគ្នាទើបអាចមានគ្រឿងចាក់មានជួនជាតិវៀតណាមចូលដល់ខុសច្បាប់អញ្ចឹងបាទហើយអញ្ចឹងរហូតមានការព្រលីថាយកលុយម្ដងច្រើនច្រើនណាស់បាទនេះយើងបាទ50,000 អីចំនួនតែ ទៅអត់លឹតដល់គាត់អត់លឹតគាត់បានបោះរបាយការណ៍ទាំងនោះមកយើងដើម្បីឲ្យដឹងថាព័ត៌មាននេះវាអញ្ចឹងណាបាទអញ្ចឹងធានឹមសង្ឃឹមថាអស់លោកបាទនឹងបាត់គេថាបាត់នឹងបំបត្តិរឿងបំផ្លាញព្រៃជាតិខ្លួនឯងហ្នឹងហើយពិនិត្យមើលបាទសង្ឃឹមថាពិនិត្យមើលទៅលើដីរបស់ក្រុមហ៊ុនបាទឈ្មោះនុភិបសុភីនុភិបសុភីហ្នឹងថាបានធ្វើអ្វីខ្លះប្រមាណឆ្នាំហើយហើយ ព្រៃនៅក្នុងនោះត្រូវបានរិះរិលឬក៏ហិនហោចអ្វីខ្លះនៅក្នុងដែនដីរបស់គាត់បាទគួរតែពិនិត្យអត់មានយូរទេបើសំខាន់ទៅព្រោះមិនមែនអស់ចាទេបើមនុស្សយើងចង់ថាធ្វើការងារគឺធ្វើបានហើយយើងនិយាយមិញអារឿងបាទសមត្ថកិច្ចដែលជាកងយោធពលខេមរៈភូមិន្ទសាក់រហូតដល់15បាទបើករបររោសីលក់ឡានបាទទិញឡានបញ្ចាំឡានបងរំលោះរហូតដល់គ្មានឡានឲ្យគេផងហ្នឹងបាទបោកលុយគេបានរាប់លានបាទហើយសួរថា អ្វីដែលកើតឡើងចំពោះប្រជាពលរដ្ឋមិនមែនធ្វើឲ្យប្រជាពលរដ្ឋសុខស្រួលចិត្តរស់នៅស្រួលទេគឺធ្វើឲ្យប្រជាពលរដ្ឋកើតទុកដីមិនលក់ទៅវិញដូចជាការកាប់បំផ្លាញព្រៃឈើនឹងយើងឃើញតែកម្ដៅឡើងមូលហេតុក៏តាក់ទងនឹងរឿងព្រៃឈើនឹងដែរបាទភាគខ្លះគឺពាក់ព័ន្ធបាទមិនមែនជាមិនរួចទេដោយសារអស់លោកបំផ្លាញនឹងហើយធ្វើឲ្យវានៅសល់តែដីនៅសល់តែដីបាទអត់មានដើមឈើនឹងវាគ្មានអុកជាតិអុកស៊ីហ្សែនវាចេញដើម
ở lục cặp mặt đám hay ở lục đám mặt đám sâu đàn lươn chiêng cặp mặt đám lươn chiêng ấy bà. À đám mặt đám nó ba rộp sập cho năm xôm lục công bẩm lan tiết ban ớt ôi như thế ai chê nhầm tiết đầy mai ấy à đầy mai anh thế còn là thả anh công lan thế đấy chơ chơ mai ấy ớ mình chân à bà con bẩm plan cho ba nó ba hay dương nôm đi chui à phải rẽ đôi bờ tây kia mới hay dương trang miên đó na tiếc à lục cài sạ và phần phần năng hay năng
บ้ามอมรู้มอมซ้อมรงไห้ก้มบ่มพลานเชียดต่อเตี้ยบ้านอดบ้าสังเครียมวิการดีไอ้ลังไงโดยสาการอดมุดหรือการตรอมอะไรบ้านมาวิการแต่หึงจังนะวิเชตแต่หึงจังนะบ้าโอเคลูกจิตตาหาเราเรื่องมีอะไรต่อนั่นเรื่องนี้โดยจะมาจับท้ายจะไปต่อเติมปอดไม่มือติดจ้ะบ่าโอเคเรายังจะเติมปอดเหมือนทำไมมือติดมาต่อไปเรื่องไปเชื่อตระบาลของพลานดอยลูกหนักหนักกระบาลทมอะไรกินหรอบ่ายังเหมือนดังทักกระบาลก่อนปนาด้วยบ่าบ่ากอดทมไหมบ่ากอดเฮียนบ่าทมได้กอดเหมือนเฮียนอาบ่ากับชกาบ่ามนโจชนะกอดดังท่าเออเจี๊ยบรถปุ้งสบายเจ็ดยาทอเกี่ยบานควาควายด้วยบ่าจับปลาจับปลาบานลูกអបាខែតប្រាប់ដែរចេះណាហ៊ានណាប៉ុន្តែបើសិនជាអ្នកកសែតអត់ចូលប្រហែលជាលោកអត់ដឹងដែរទេបាទរាយការណ៍បាទអូមើលចាញ់ទេឌូងប្រាប់បាទក៏ប៉ុន្តែរឿងលោកសាក់5បោកគេទិញបងលុះឡាននោះបាទរាប់សិបឆ្នាំដែរបោកគេរាប់សិបលានហើយអញ្ញាធរគេប្តឹងក៏ធ្វើអត់ចេញបាទតឡាការគេប្តឹងក៏ធ្វើមិនចេញបាទរហូតដល់មកគូមកផ្ទៃគេប្តឹងក៏ធ្វើមិនចេញអ្នកដែលធ្វើចេញគឺប្រជាពលរដ្ឋតាមចាប់យកទៅឲ្យគូអានោះមិនធ្វើចេញទៅវិញសមត្ថភាពម្ល៉េះណា